សកម្មមុខគឺប្រឹងハើទៅឆ្ងាយដើម្បីស្វែងរកអាហារនៅក្នុងជីវិតដ៏សាមຄ្ល័យរបស់ពួកវាគឺវាអាចដើរបានប្រមាណប្រហែលជា1200គីឡូម៉ែត្រតែប៉ុណ្ណោះពួកវាប្រមូលលំអងទឹកដមសម្រាប់កុតផ្គងសម្បុករបស់ពួកវាហើយគណៈពេលដែលពួកវាកំពុងតែធ្វើការនោះវាក៏បានឆ្លាស់លំអងទៅលើដំណាំជាច្រើនដែលធ្វើឲ្យទៅជាក្តិបនៅផ្លែតាមវិធីនេះគឺពួកវាជួយឲ្យយើងមានអាហារដ៏បរិបូរសម្រាប់បរិភោគតែប៉ុន្តែខ្មុំគឺកំពុងតែរងការកម្រិតកំហ aign អំពីកត្តាផ្សេងៗរួមមានដូចជាជំងឺសារធាតុ ការយកខោបច្ចេកទេសរបស់កសិករពីអ្នកចិញ្ចឹមខ្មុំហើយប្រហែលជាតែកាសធាតុក៏ជាអតិពលទៅលើខ្មុំផងដែរប៉ារ៉ាស៊ីតទូចមួយប្រភេទដែលមានអតិពលយ៉ាងខ្លាំងប្រសិនបាលខ្មុំត្រូវវាវាយលុកគឺប្រភេទវូរ៉ាមៃឬក៏គេហៅចាយរ៉បខ្មុំមួយសម្បុកអាចនឹងពុតពួយប្រសិនបាលអ្នកចិញ្ចឹមខ្មុំមិនយកចិត្តទុកដាក់នោះទេនៅពេលដែលវាឆ្លងចូលទៅក្នុងសម្បុកខ្មុំកលលាណាដែលស្ដាច់ខ្មុំវាទម្លាក់បងហើយមុនពេលដែលកម្មករបិទគម្របដង្កូវនោះចាយប្រភេទនេះនឹងបង្កកូនបង្កាត់ចៅនៅក្នុងរុននៃកូនខ្មុំនោះតែម្ដង ចិត្តដែលចូលទៅហើយវាបម្លាស់ទីទៅបាតនៃរន្ធរបស់ដង្កូវខ្មុំវាប្រើមាត់ជញ្ជក់យកសារធាតុរាវៗអំពីដង្កូវខ្មុំហើយបន្ទាប់មកក៏វាទម្លាក់ពងទៅបាតនៃរន្ធដង្កូវនោះកូនចៃដែលកើតនៅនោះក៏វាទៅជញ្ជក់សារធាតុអំពីដង្កូវខ្មុំដោយវាផងដែរដល់ពេលដែលខ្មុំត្រូវញាស់វាទូនខ្សែៗគឺវាឆ្លងមេរោគនិងមានអាយុកាលខ្លីមេចៃក៏អាចតោងខ្មុំទៅកាន់សម្បុកផ្សេងៗទៀតផងដែរឧទាហរណ៍បើសិនបើខ្មុំនោះវាវង្វេងសម្បុកឬក៏ចូលទៅលួយទៅខ្មុំពីសម្បុកផ្សេងទៀតដើម្បីបងការជំងឺប acid <laughs> ប្រភេទនេះអ្នកត្រូវចាំបាច់កំចាត់វាបន្តអំពីការប្រមូលផលទៅខ្មុំចុងក្រោយបំផុតឧទាហរណ៍អ្នកចិញ្ចឹមខ្មុំត្រូវព្យួរប្លាស្ទិកមានសារធាតុគីមីគេហៅថាកាតសម្អាតចៃម្ទាស់នោះគឺត្រូវព្យាបាលដោយសារធាតុពិសេសមួយដែលជាប់ទៅនឹងជើងខ្មុំតាមវិធីនេះគឺខ្មុំអាចចែករំលែកនៅសារធាតុគីមីនេះពីពេញសំបកពេលណាដែលចែកបានប៉ះទៅនឹងសារធាតុគីមីនេះពួកវានឹងស្លាប់ហើយធ្លាក់មកបាតទូអ្នកចិញ្ចឹមខ្មុំអាចមើលឃើញថាការព្យាបាលគឺទទួលបានជោគជ័យហើយត្រូវរៀបចំខ្មុំនិងថែទាំ អូសម្រាប់ការយកទឹកនៅរដូវកាលថ្មី